អូតូវុនប៊ីស្មាអធិការបដិដៃជាតិព្រុសសាដែលបានបង្រួបបង្រួមជាតិអាល្លឺម៉ង់តាមមធ្យោបាយឈាមនិងដែកអូតូវុនប៊ីស្មានឹងគាត់ជាអធិការបដិទី1របស់អាល្លឺម៉ង់ហើយគាត់ជាអ្នកបង្កើតប្រទេសអាល្លឺម៉ង់នៅពេលនោះដែរតើត្រូវជ្រើសរើសមិត្តរបស់យើងបែបណាតើអ្វីដែលនាំឲ្យយើងសម្រេចថាអ្នកនេះជាសត្រូវរបស់យើងតើយើងវិនិច្ឆ័យបែបណាថាតើមនុស្សម្នាក់នេះវាត្រូវឬខុសជាអំពើល្អឬក៏ជាអំពើអាក្រក់មនុស្សយើងភាគច្រើនចូលចិត្តនៅជាមួយមនុស្សណាដែលមានផលប្រយោជន៍ដូចគ្នាចូលចិត្តលេងល្បែងកម្សាន្តដូចគ្នាហើយនិយាយលេងសើចពីរឿងដូចគ្នាយើងខឹងនៅពេលណាគេចំអន់យើងមានមិត្តយើងក៏មានសត្រូវចំណែកឯប្រទេសជាតិក៏យ៉ាងដូចនោះដែរប្រជាជាតិជាមិត្តចងសម្ព័ន្ធភាពជាមួយគ្នាដើម្បីរួបរមការពារខ្លួនពេលណាមានការលំបាកនិងពេលណាមានសង្គ្រាមគេខិតខំជួយស្ពន់មិត្តរបស់គេហើយផ្ដន្ទាទោសសត្រូវប៉ុន្តែចំពោះអ្នកដឹកនាំរដ្ឋមួយរូបឈ្មោះអូតូវុនប៊ីស្មាការគិតគូរបែបនេះមិនមានន័យអ្វីទេបើថាប៊ីស្មាការគិតគូរបែបនេះគឺជាការគិតគូរចាស់គំរិលហើយក្នុងបញ្ហាសង្គ្រាមនិងសន្តិភាពការងារទូតរបស់ប្រទេសជាតិនានាគឺមិនត្រូវមានគំនិតអ្វីស្ដីពីមិត្តភាពទេសត្រូវអាចខ្លាចជាមិត្តបានសម្ព័ន្ធមិត្តក៏អាចខ្លាចជាសត្រូវវិញបញ្ហាខុសឬត្រូវប្រែប្រួលជាប់ហើយមិនមានន័យអ្វីទេក្នុងទស្សនៈយូរអង្វែងបើតាមប៊ីស្មាការងារទូតនៅក្នុងលោកគឺដូចជាលេងអុកអញ្ចឹងហើយការលេងអុកកម្រិតសកលទាំងមូលនេះមានតែកត្តាមួយទេដែលនៅជាប្រចាំនៅជាបន្តបន្ទាប់គឺលទ្ធផលខ្លួនឯងគឺសេចក្តីត្រូវការរបស់ស្ដេចរបស់ខ្ញុំនិងប្រទេសរបស់ខ្ញុំនេះបើតាមប៊ីស្មាគាត់ថាក្នុងប្រៃនៃកិច្ចការសកលលោកប្រជាជាតិនានាមានតែការគិតគូរផលប្រយោជន៍ដោយខ្លួនឯងដើម្បីរស់ក្នុងសកលលោកប្រកបដោយគ្រោះថ្នាក់បែបនេះមិនមានមិត្តបានទេមិនអាចមានសត្រូវបានទេមានតែផលប្រយោជន៍គឺសេចក្តីត្រូវការរបស់ជាតិហើយសេចក្តីត្រូវការរបស់ជាតិនេះទៀតអាចសម្រេចទៅបានតាមមធ្យោបាយល្អបំផុតតែមួយគត់គឺការគម្រាមកំហែងការប្រើប្រាស់អំណាចរបស់ជាតិឬបើតាមប៊ីស្មាថាគឺតាមរយៈមធ្យោបាយឈាមនិងដែកមានន័យថាប្រើកម្លាំងនិងភាពម៉ឺងម៉ាត់ក្នុងពេលគាត់មានជីវិតរស់នៅអូតូវុនប៊ីស្មាបានទទួលជោគជ័យក្នុងការបង្រួបបង្រួមប្រជាជនដែលនៅបែកបាក់គ្នាក្នុងរដ្ឋអាល្លឺម៉ង់នានាឲ្យរួបរวมគ្នាជាជាតិតែមួយគាត់ប្រមូលប្រជាជននេះឲ្យមកនៅរួមគ្នាក្រោមការដឹកនាំរបស់ព្រុសសាជាទឹកដីកំណើតរបស់គាត់ដើម្បីសម្រេចជ័យជំនះនេះបានគាត់រៀបចំឲ្យប្រទេសព្រុសសាធ្វើសង្គ្រាមធំៗ3ដងហើយទទួលបានជ័យជំនះទាំង3ដងបន្ទាប់មកក្នុងឋានៈជាអធិការបតីដែកប្រទេសអាល្លឺម៉ង់រួបរวมគ្នាប៊ីស្មាចាក់ឲ្យមហាអំណាចនៅអឺរ៉ុបមានទំនាស់គ្នានេះជាចំណុចខ្លាំងរបស់គាត់ជាអ្នកមានទេពកោសល្យតែនេះជាចំណុចខ្សោយធំមួយនៃទស្សនៈរបស់គាត់ចំពោះសកលលោកព្រោះថាដល់ពេលគាត់ស្លាប់ទៅតុល្យភាពកម្លាំងដែលគាត់បានបង្កើតឡើងមានសភាពស្មុគស្មាញពេកដែលមនុស្សមានប្រាជ្ញាល្មមមិនអាចដំណើរការបានដូច្នេះតុល្យភាពកម្លាំងក៏ត្រូវបែកខ្ចាត់ខ្ចាយឯលទ្ធផលឬបច្ច័យរបស់វាគឺយើងមានសតវត្សដែលមានចំនួនរហូតដល់សប្តាហ៍ថ្ងៃនេះគឺជាយុគសម័យមួយដែលមានសង្គ្រាមបំផ្លាញខ្ទេចខ្ទីនិងឃោរឃៅព្រៃផ្សៃផុតលេខក្នុងប្រវត្តិសាស្ត្រព្រឹត្តិការណ៍លំបាកជាច្រើននៅក្នុងជីវិតនៃសតវត្សទី20នេះអាចស្រាវជ្រាវរកប្រភពដើមគឺចេញមកពីគំនិតនិងសកម្មភាពរបស់មនុស្សម្នាក់ដែលបានទទួលអនិច្ចកម្មទៅអស់ជាងមួយសតវត្សកន្លងទៅហើយគាត់ឈ្មោះអូតូវុនប៊ីស្មានៅប្រទេសអាល្លឺម៉ង់ប៊ីស្មាកើតនៅឆ្នាំ1815នៅប្រេនដិនបឺកប្រទេសព្រុសសាគឺនៅឆ្នាំនោះហើយក្នុងការប្រយុទ្ធនៅវ៉ាតធឺលូកងទ័ពរបស់ព្រុសសាដើរតួនាទីសំខាន់ណាស់ក្នុងការបញ្ចប់ជាស្ថាពរនៅជីវិតនយោបាយរបស់ណាប៉ូឡេអុងបូណាប៉ាតឪពុករបស់អូតូឈ្មោះហ្វេឌីណង់ប៊ីស្មាជាសមាជិកវណ្ណៈអភិជននៅព្រុសសាគឺជាគ្រួសារម្ចាស់ដីមានសម្បត្តិស្រុកស្ដំហ្វេឌីណង់មានមាឌធាត់ធំតែជាអ្នកគិតគូរយឺតគាត់បណ្ដាលឲ្យកុមារអូតូវុនធ្វើអ្វីតាមចិត្តក៏ប៉ុន្តែម្ដាយរបស់កុមារអូតូឈ្មោះ Wilhelmine Louise Machen បានតម្រង់ទិសកូនគាត់ទៅតាមទិសផ្សេងម្ដាយមិនមែនជាអ្នកកើតចេញពីត្រកូលអភិជនទេតែគាត់មានប្រាជ្ញាវាងវៃហើយមានមហិច្ឆតាថែមទៀតដោយគាត់ទៅរៀបការជាមួយ Ferdinand ពេលអាយុ16ឆ្នាំគាត់ក៏សម្រេចចិត្តទុកស្នាដៃក្នុងជីវិតរបស់គាត់តាមរយៈកូនរបស់គាត់ជាពិសេសកុមារអូតូដែលមានប្រាជ្ញារហ័សរហួនណាស់ពេលអូតូអាយុបាន7ឆ្នាំនាង Wilhelmine បានទិញផ្ទះមួយនៅទីក្រុងបែកឡាំងគាត់យកកូនទៅចុះឈ្មោះរៀននៅក្នុងសាលាឯកជនមួយល្អជាងគេនៅក្នុងក្រុង
សាលារៀនដែលមានកូនអ្នកមានផងនិងក្មេងរៀនពូកែចេញពីវណ្ណៈកណ្ដាលផងដល់ចូលមហាវិទ្យាល័យអូតូរៀននៅសាកលវិទ្យាល័យ Göttingen ពេលនោះមហាវិទ្យាល័យមានឈ្មោះល្បីខាងបើកចំហគំនិតរីកចម្រើនពេលនៅពីក្មេង Bismarck ត្រូវគេស្គាល់ថាជាក្មេងមិនសូវស្ដាប់គេទេមិនសូវចេះគួរសមទេហើយចូលចេះអានតែសៀវភៅណាដែលខ្លួនចូលចិត្តពេលនៅមហាវិទ្យាល័យគាត់ជាអ្នកឯកទេសខាងដាវគាត់ចូលចិត្តលេងកាប់ដាវជាហេតុនាំឲ្យទុកស្លាកស្នាមមួយនៅលើមុខរបស់គាត់គឺសម្លាក់មុខដាវមួយពីច្រមុះទៅដល់ត្រចៀកគាត់ផឹកច្រើនណាស់និងលេងល្បែងភ្នាល់លួចច្រើនហើយពេលទៅមើលខំម្ដងធ្វើក្រងក្រាំងផ្អើលគេឯងពេលនៅយុវវ័យគាត់មានតាក់ទងជាមួយនារីច្រើនតែមិនជាប់ជាមួយនារីណាមួយនោះទេគាត់ចូលចិត្តស្លៀកពាក់ខោអាវពណ៌ឆើតឆើតដើម្បីឲ្យគេចាប់អារម្មណ៍ Bismarck អួតថាខ្លួនគាត់អត់រៀនអីច្រើនទេតែតាមពិតគាត់អានសៀវភៅច្រើនហើយដល់ធំឡើងគាត់នៅចងចាំពាក្យពេចន៍ Shakespeare និងអ្នកនិពន្ធអង់គ្លេសខាងសញ្ចេតនាឈ្មោះ Lord Byron Waterscott ហើយខាងភ្លេងគាត់ចូលចិត្តភ្លេងរបស់ Beethoven គាត់ត្រៀមខ្លួនចូលបម្រើរដ្ឋការស៊ីវិលតែគាត់ចូលចិត្តអានប្រវត្តិសាស្ត្រជាជាងខាងច្បាប់គាត់មិនមែនជាសិស្សពូកែទេតែក្រោយពីផ្លាស់ទៅរៀននៅមហាវិទ្យាល័យបាក់ឡើងគាត់ក៏ខំតតែប្រឡងជាប់ចូលជារដ្ឋការបានបន្ទាប់ពីចូលធ្វើការបានមួយឆ្នាំគាត់ក៏ឈប់ទៅហើយមិនទាំងសុំលាឈប់ផងរយៈពេល6ខែបន្ទាប់មកនោះគាត់ធ្វើដំណើរទៅអឺរ៉ុបជាមួយនឹងនារីអង់គ្លេសម្នាក់តែនឹងនោះក៏រត់ចោលគាត់ទៅបើតាមមើលទៅមានហេតុផលសំខាន់មួយដែលនាំឲ្យ Bismarck បោះបង់ចោលការងាររដ្ឋការភ្លាមគឺគាត់មិនព្រមស្ដាប់មតិរបស់ចៅហ្វាយនេះគាត់ថាខ្ញុំលេងភ្លេងណាដែលខ្ញុំចូលចិត្តឬអត់លេងតែម្ដងពេលមិត្តភ័ក្តិចោទគាត់ថាឈប់លេងធ្វើការអញ្ចឹងគឺមិនស្រឡាញ់ជាតិប្រសាទេ Bismarck ឆ្លើយតបវិញថាមានអ្នកដឹកនាំរដ្ឋល្បីឈ្មោះមួយចំនួនតិចណាស់ដែលធ្វើការដោយស្មារតីស្រឡាញ់ជាតិគាត់ថាជាទូទៅគឺច្រើនតែមហិច្ឆតាការចង់បង្គាប់បញ្ជាគេការចង់ឲ្យគេកោតសរសើរនិងការចង់បានល្បីឈ្មោះទៅវិញទេខ្ញុំសូមសារភាពថាខ្ញុំក៏មិនមានអីខុសស្រឡះពីការគិតគូរបែបនេះដែរពេលចប់មហាវិទ្យាល័យភ្លាម Bismarck បានដឹងច្បាស់ថាខ្លួនចង់បានអ្វីជាសំខាន់គាត់ចូលធ្វើកូនទាហានអស់រយៈពេល1ឆ្នាំគឺធ្វើតាមច្បាប់តម្រូវឲ្យពលរដ្ឋព្រុសសាទាំងអស់ចូលបម្រើកងទ័ពមួយរយៈកាលក្រោយមកពេលអាយុ26ឆ្នាំគាត់ឡើងជាអនុសេនីយ៍តូក្នុងកងទ័ពបំរុងម្ដងនោះពេលធ្វើសមយុទ្ធគាត់ហ៊ានប្រថុយគ្រោះថ្នាក់ដើម្បីជួយសង្គ្រោះអ្នកថែរក្សាសេះគាត់និងសហការីម្នាក់កុំឲ្យលង់ទឹកដោយគាត់លោតចូលទៅក្នុងទឹកត្រជាក់ដោយតកកដើម្បីសង្គ្រោះអ្នកទាំងពីរនោះ Bismarck មិនចូលចិត្តមុខរបរជានីតិហ៊ានទេព្រោះត្រូវទទួលបញ្ជាពីមេខាងលើម្ល៉េះហើយគាត់ក៏ត្រឡប់ទៅជនបទវិញដើម្បីគ្រប់គ្រងកាន់កាប់ដីដ៏ធំល្វឹងល្វើយរបស់គ្រួសារគាត់ពេលនោះដោយគាត់ចូលចិត្តផឹកច្រើននិងលេងល្បែងស៊ីសងច្រើនគាត់ត្រូវល្បីឈ្មោះថា Bismarck មនុស្សព្រៃពេលខ្លះគាត់ដាស់មិត្តភ័ក្តិឲ្យចូលសប្បាយជាមួយគាត់ដោយបាញ់កាំភ្លើងចូលបង្អួចមិត្តភ័ក្តិកំពុងដេកគាត់ចូលចិត្តទទួលទានច្រើនម្ល៉េះហើយគាត់ក៏ក្លាយជាមនុស្សធាត់តលតែដល់អាយុជាង30បានគាត់សម្រេចចិត្តកែប្រែជីវិតការរស់នៅរបស់គាត់គឺនៅពេលនោះឯងដែលគាត់បានជួបជាមួយនារី2នាក់ដែលមានតួនាទីសំខាន់ក្នុងការស្ថាបនាអនាគតជីវិតរបស់គាត់នារីម្នាក់ឈ្មោះ Marie von Thaden ជាកូនស្រីរបស់អភិជនម្នាក់នៅក្បែរផ្ទះរបស់គាត់នារីនោះជាអ្នកជឿសាសនាសុបណាស់នារីនោះខិតខំបញ្ចុះបញ្ចូល Bismarck ថាត្រូវមានជំនឿលើព្រះហើយត្រូវរស់នៅតាមរបៀបអ្នកកាន់សាសនាគ្រីស្ទកន្លងមកដែល Bismarck តែងតែតាំងខ្លួនឯងជាអ្នកអត់ជឿសាសនាហើយសើចចំអកឲ្យអ្នកដែលកាន់សាសនានាង Marie មានសម្ផស្សស្អាតហើយមានប្រជាប្រិយផងគាត់មានចន្ទៈមមុតចង់បញ្ចុះបញ្ចូល Bismarck មនុស្សព្រៃឲ្យជឿលើសាសនា Bismarck តាមចែចង់គាត់យ៉ាងសកម្មក្រោយមកនាង Marie សម្រេចរៀបការជាមួយបុរសផ្សេងទៅវិញគឺនៅពេលនោះហើយដែល Bismarck មានការខូចចិត្តជាលើកដំបូងក្នុងជីវិតរបស់គាត់មួយឆ្នាំក្រោយមកនាង Marie ក៏ទទួលអនិច្ចកម្មទៅដោយជំងឺដុសសាច់ក្នុងខួរក្បាលតាំងពីអាយុ16មក Bismarck មិនដែលបានព្រះទេតែពេលនេះគាត់បានព្រះពេលតាក់ទងគ្នាដំបូងនាង Marie ក៏បានឧទ្ទិសនាមអត់តូឲ្យស្គាល់នារីម្នាក់ទៀតឈ្មោះ Johanna von Puttkamer នាង Johanna មានរូបរាងមិនស្អាតដល់នាង Marie ទេ
តែមានជំនឿសាសនាជ្រុលជ្រៅដូចគ្នាโจฮานาសុកចិត្តទទួលការស្នើរបស់អូតូវុនដើម្បីរៀបការឪពុករបស់នាងโจฮานาមានការស្ទាក់ស្ទើរក្នុងចិត្តក្នុងការឲ្យកូនស្រីទៅរៀបការជាមួយមនុស្សព្រៃអូតូដើម្បីដោះស្រាយសតិអារម្មណ៍របស់ឪពុកនាងโจฮานาប៊ីស្មាបានរៀបរាប់ក្នុងសម្បត្តិមួយអំពីការដែលគាត់បានព្រះទាំងទឹកភ្នែកពេលនាងម៉ារីទទួលមរណភាពគាត់ថាឥឡូវជារៀងរាល់ថ្ងៃខ្ញុំបានបន់ព្រះសូមឲ្យព្រះអាណិតដល់ខ្ញុំនិងពង្រឹងជំនឿរបស់ខ្ញុំដល់ព្រះឪពុករបស់នាងโจฮานาក៏ជឿហើយសុខចិត្តឲ្យកូនស្រីរៀបការចាប់តាំងពីពេលរៀបការមកប៊ីស្មាចូលចិត្តនិយាយថាព្រះគាំទ្រគាត់ពេលគាត់ធ្វើសកម្មភាពនយោបាយម្ដងគាត់ថាគាត់ធ្វើនេះគឺតាមបំណងរបស់ព្រះគាត់ថាឥឡូវនេះខ្ញុំគ្រាន់តែជាទាហានមួយរូបរបស់ព្រះក៏អាចជាសម្ព័ន្ធមិត្តរបស់គាត់ក្នុងឆាកជីវិតជាបន្តទៀតគឺការប្រយុទ្ធដណ្ដើមអំណាចនៅឆ្នាំ1847ពេលអាយុបាន32ឆ្នាំប៊ីស្មាជាប់ឆ្នោតជាសមាជិកសភារបស់ព្រុសៀនៅពីក្មេងគាត់គិតតែពីសប្បាយតែបានធ្វើដំណើរច្រើនហើយក៏បានអានសៀវភៅច្រើនឥឡូវគាត់លោតចូលក្នុងឆាកនយោបាយតែគាត់មិនមានទិសដៅដូចជាអ្នកនយោបាយធម្មតាទេចាប់ផ្ដើមភ្លាមគាត់មានផែនការកែប្រែរដ្ឋរបស់ព្រុសៀហើយគូផែនទីអឺរ៉ុបសាជាថ្មីនៅពេលនោះអាល្លឺម៉ង់ដែលយើងស្គាល់សប្តាហ៍ថ្ងៃនេះមិនទាន់មាននៅឡើយទេពេលនោះមានរដ្ឋចំនួន39ដែលមានប្រជាជននិយាយភាសាអាល្លឺម៉ង់ដូចជារដ្ឋព្រុសៀសាក់សូនីបាវ៉ារីជាដើមហើយក៏មានកូនរដ្ឋអាល្លឺម៉ង់តូចៗជាច្រើនទៀតប៉ុន្តែអត់មានរបស់ដែលហៅថាច្បាប់អាល្លឺម៉ង់តែមួយកងទ័ពអាល្លឺម៉ង់តែមួយឬក៏រដ្ឋាភិបាលអាល្លឺម៉ង់តែមួយក្រោមការគ្រប់គ្រងរបស់ស្ដេចអាល្លឺម៉ង់មួយនោះទេការពិតមានតំណាងសហព័ន្ធអាល្លឺម៉ង់មកជួបពិភាក្សាគ្នានៅទីក្រុង Frankfurt តែក្រុមនេះត្រូវស្ដេចអូទ្រីសគ្របដណ្ដប់ទាំងអស់នៅឆ្នាំ1851ប៊ីស្មាត្រូវគេបញ្ជូនទៅ Frankfurt ក្នុងឋានៈជាតំណាងពីព្រុសៀគាត់មានភក្ដីភាពចំពោះស្ដេចព្រុសៀនិងវណ្ណៈរបស់គាត់គឺពួកម្ចាស់ដីតែគាត់មានទិសដៅជាជំរឿនិងវែងឆ្ងាយច្បាស់ណាស់គឺកម្ចាត់ការគ្រប់គ្រងកាន់កាប់របស់អូទ្រីសលើរដ្ឋអាល្លឺម៉ង់នានាហើយបង្រួមអាល្លឺម៉ង់ទាំងអស់ឲ្យទៅជាជាតិតែមួយខ្លាំងពូកែគាត់រស់នៅ Frankfurt អស់រយៈពេល7ឆ្នាំរៀនសូត្រពីការងារទូតហើយយល់ដឹងពីឧបករណ៍រដ្ឋអំណាចនិងពីអ្នកដែលកាន់កាប់អំណាចក្នុងពេលនោះមន្ត្រីក្នុងរដ្ឋាភិបាលព្រុសៀកាន់តែគោរពគាត់ឆ្នាំ1859គាត់ត្រូវបានតែងតាំងជាទូតរបស់ព្រុសៀប្រចាំនៅប្រទេសរុស្ស៊ីឆ្នាំ1862គាត់ជាទូតប្រចាំប្រទេសបារាំងក្នុងការបំពេញមុខនីតិរបស់គាត់បានជួបស្ដេចឆាអាឡិចសាន់ដឺនៃប្រទេសរុស្ស៊ីស្ដេចណាប៉ូឡេអុងទី3នៃប្រទេសបារាំងនាយករដ្ឋមន្ត្រីអង់គ្លេស Benjamin Disraeli អ្នកទាំងអស់នោះគេច្បាស់ថាមនុស្សម្នាក់ដែលធ្លាប់មានឈ្មោះម្ដងថាអ្នកអភិជនមនុស្សព្រៃជាមនុស្សមានទេពកោសល្យជាមនុស្សដែលត្រូវយកចិត្តទុកដាក់តាមដានទៅអនាគតទៀតនៅរដូវក្តៅឆ្នាំ1862ប៊ីស្មាស្រាប់តែមានលទ្ធភាពឡើងជាអ្នកដឹកនាំដោយមិនបានគ្រោងទុកពេលនោះគឺសភាព្រុសៀមិនព្រមអនុម័តថវិកាឲ្យកៃសឺវីឡែមទី1សម្រាប់រៀបចំនិងកែប្រែកងទ័ពឡើយកៃសឺជាប្រមុខនៃប្រទេសព្រុសៀក៏គម្រាមថាលេឈប់ពីតំណែងក៏ប៉ុន្តែឧត្តមសេនីយ៍ Albert von Ron រដ្ឋមន្ត្រីការពារប្រទេសបានជាស្នើទៅវីឡែមឲ្យតែងតាំងប៊ីស្មាជាអ្នកមានឆន្ទៈរឹងមាំឲ្យធ្វើរដ្ឋមន្ត្រីប្រធានរដ្ឋហើយតាមដានមើលថាតើគាត់អាចគ្រប់គ្រងកាន់កាប់សភាបានទេកៃសឺក៏យល់ព្រមនៅខែកញ្ញាឆ្នាំ1862អូតូវុនប៊ីស្មាត្រូវបានទទួលតំណែងជានាយករដ្ឋមន្ត្រីនៃរដ្ឋព្រុសៀមានជនជាតិព្រុសៀមួយចំនួនដែលធ្លាប់ស្គាល់គាត់កាលនៅពីយុវវ័យមានការព្រួយបារម្ភថាគាត់មិនហ្មត់ចត់ទេខ្លះទៀតព្រួយថាគាត់គិតគូរតែផលប្រយោជន៍វណ្ណៈអ្នកមានជាម្ចាស់ដីទេសន្ទរកថាដំបូងរបស់គាត់ក្នុងសភាគឺជាសេចក្តីថ្លែងការណ៍មួយដែលនាំឲ្យគេភ្ញាក់ផ្អើលហើយជាសេចក្តីថ្លែងការណ៍ដែលដិតជាប់ជាមួយប៊ីស្មារហូតក្នុងមុខនីតិរបស់គាត់
រដ្ឋមន្ត្រីថ្មីសំខាន់ជាងគេនេះប្រកាសថាមិនមែនតាមរយៈសម្លេងភាគច្រើនក្នុងសភាទេដែលបញ្ហាធំៗបច្ចុប្បន្ននេះត្រូវបានដោះស្រាយប៉ុន្តែដោះស្រាយបានតាមរយៈដែកនិងឈាមក្នុងកាសែតនានានៅព្រុសសានិងបន្ទាប់មកនៅលើសកលលោកពាក្យពេចន៍របស់ប៊ីស្មាក់ត្រូវបានគេផ្សាយថាឈាមនិងដែកតើបញ្ហាត្រូវដោះស្រាយបែបណាគឺមានតែតាមរយៈកម្លាំងធ្វើឲ្យមានសិទ្ធិបើតាមប៊ីស្មាក់មតិរបស់គាត់ត្រូវបានគេរាយការណ៍ថាមិនត្រឹមត្រូវហើយនាំឲ្យមានការយល់ខុសថែមទៀតតែចាប់ពីពេលនោះមកពាក្យនោះគេបំភ្លេចមិនបានបន្ទាប់ពីនោះមកមិនបានយូរប៉ុន្មានសភាព្រុសសាមិនព្រមអនុម័តការឆ្នោតសុំរបស់ប៊ីស្មាក់ហើយមានថវិកាច្រើនសម្រាប់ខាងយោធាក៏ប៉ុន្តែប៊ីស្មាក់គាត់អនុវត្តប្រឆាំងនឹងរដ្ឋធម្មនុញ្ញគឺអនុវត្តមិនស្របច្បាប់ដោយគ្រាន់តែឲ្យរដ្ឋាភិបាលបន្តទារពន្ធសម្រាប់យកមកបង់ឲ្យកងទ័ពគាត់មិនរងចាំយូរទេគាត់ក៏បញ្ជាឲ្យកងទ័ពធ្វើសកម្មភាពដើម្បីសម្រេចទិសដៅរបស់គាត់ទិសដៅទី1របស់គាត់គឺប្រទេសដេនម៉ាកខេត្តខាងត្បូងរបស់ដេនម៉ាកពីឈ្មោះ Slesvig និង Holstein ជាប់ព្រំប្រទល់ជាមួយព្រុសសានៅខេត្តទាំងពីរនេះមានវិបត្តិកើតមានយូរមកហើយប្រជាជនរស់នៅក្នុងខេត្តនេះមានប្រជាជននិយាយភាសាអាល្លឺម៉ង់ផងនិងប្រជាជននិយាយភាសាដេនម៉ាកផងហើយប៊ីស្មាក់គាត់ចង់សង់ផែនទីនាវាមួយនៅគៀលក្នុងខេត្ត Holstein ហើយក៏ចង់សាងសង់ព្រែកជីកមួយផងដែរប៊ីស្មាក់បានបញ្ចុះបញ្ចូលដោយប៉ិនប្រសពឲ្យ Reichswehr នៃប្រទេសអូទ្រីសផ្ដល់កងទ័ពចូលរួមក្នុងការវាយរួមគ្នាអូទ្រីសព្រុសសាទៅលើប្រទេសដេនម៉ាកព្រមជាមួយគ្នានោះគាត់បានអព្យាក្រឹតណាប៉ូឡូអុងទី3នៃប្រទេសបារាំងដោយបង្ហើបពីលទ្ធភាពបារាំងពរិទ្ធទឹកដីតាមបណ្ដោយទន្លេរ៉ាញគាត់មិនខ្លាចគ្រោះថ្នាក់បណ្ដាលមកពីអង់គ្លេសទៅជួយដេនម៉ាកទេហើយគាត់និយាយប្រាប់មិត្តម្នាក់ថាបើឡូតបាល់មីស្តុនបញ្ជូនកងទ័ពអង់គ្លេសទៅជួយខ្ញុំឲ្យប៉ូលីសចាប់ពួកគេក្នុងសង្គ្រាមដែលមានរយៈពេលតែ2ខែជនជាតិដេនម៉ាកមិនអាចទប់ទល់បានទេព្រោះព្រុសសាមានកាំភ្លើងធំៗហើយទាហានព្រុសសានិងអូទ្រីសមានការហ្វឹកហាត់បានល្អក្នុងកិច្ចព្រមព្រៀងសន្តិភាពចុះហត្ថលេខាឆ្នាំ1865ប្រទេសដេនម៉ាកត្រូវបោះបង់ចោលខេត្ត Slesvig និង Holstein កៃសែរវីឡែមពេញចិត្តណាស់ចំពោះទ្វេដៃរបស់ប៊ីស្មាក់ហើយក៏លើកដំកើងគាត់ជាកងទ័ពនឹងមានថាជាងារសម្រាប់អភិជននៅប្រទេសអឺរ៉ុបងារខ្ពស់ងារជាន់ខ្ពស់បាទនៅមានបញ្ហាថាតើអ្នកណាជាអ្នកគ្រប់គ្រង Schleswig និង Holstein នេះតើឲ្យព្រុសសាឬក៏អូទ្រីសក្នុងបញ្ហានេះប៊ីស្មាក់បានអព្យាក្រឹតប្រទេសបារាំងទៀតពេលនោះគាត់ទៅបញ្ចុះបញ្ចូលអ៊ីតាលីដោយសន្យាឲ្យអ៊ីតាលីគ្រប់គ្រងក្រុងវេនីសដែលពេលនោះបារាំងជាអ្នកកាន់កាប់នៅឡើយតាមរយៈសកម្មភាពដ៏ប៉ិនប្រសប់នេះគាត់បានរៀបចំឆាកសម្រាប់ឲ្យព្រុសសាទទួលជ័យជំនះក្នុងសង្គ្រាមជាមួយអូទ្រីសនៅខែឧសភាឆ្នាំ1866មុននឹងសង្គ្រាមចាប់ផ្ទុះឡើងមានឃាតករព្រុសសាម្នាក់ប៉ុនប៉ងសម្រាប់ប៊ីស្មាក់ព្រោះក្តៅក្រហាយនឹងអ្នកដឹកនាំចូលចិត្តធ្វើសង្គ្រាមនេះឃាតករវ័យក្មេងនេះបាញ់ពីគ្រាប់តែមិនត្រូវប៊ីស្មាក់ក៏ប្រលេះកំភ្លើងខ្លីពីដៃហើយក្របួចជននោះរហូតដល់ប៉ូលីសមកដល់2ខែក្រោយមកកងទ័ពព្រុសសាក្រោមបញ្ជារបស់ឧត្តមសេនីយ៍វុនម៉ូកេគំតិចកម្លាំងអូទ្រីសនៅសាដូវ៉ាក្នុងការប្រយុទ្ធគ្នាផ្ដាច់ព្រាត់ដែលបញ្ចប់សង្គ្រាម7សប្តាហ៍តាមរយៈកិច្ចព្រមព្រៀងនៅក្រុងប្រាកអូទ្រីសសុខចិត្តឲ្យព្រុសសាកាត់យកទឹកដី Schleswig និង Holstein ព្រមទាំងរដ្ឋអាល្លឺម៉ង់ឈ្មោះ Frankfurt ទៀតផងអូទ្រីសក៏សន្យាថាមិនជ្រៀតជ្រែកក្នុងកិច្ចការសហព័ន្ធអាល្លឺម៉ង់ខាងជើងដែលទើបបង្កើតថ្មីនេះទេហើយប៊ីស្មាក់វិញសុខចិត្តមិនយកទឹកដីអូទ្រីសណាទេគាត់ថាចាំបាច់ត្រូវតែមានចិត្តទូលាយជាមួយអូទ្រីសអញ្ចឹងនៅពេលនោះអាល្លឺម៉ង់អាចត្រូវការមិត្តភាពពីប្រទេសនេះទៅអនាគតដើម្បីជាកិច្ចតបស្នងសងគុណដល់គាត់សភាព្រុសសាលើកលែងទោសឲ្យប៊ីស្មាក់ដែលរកលុយឲ្យកងទ័ពដែលខុសច្បាប់អស់រយៈពេល4ឆ្នាំចំពោះបញ្ហានេះប៊ីស្មាក់ឆ្លើយតបថាបើចាំបាច់គាត់នឹងដំណើរការដូចមុនទៀតដដែលសភាព្រុសសាក៏បានបោះឆ្នោតជូនលុយដល់ប៊ីស្មាក់ចំនួន 40,000 ថាឡឺសម្រាប់ឲ្យគាត់ទិញដីនិងផ្ទះមួយដ៏ប្រណិតនៅប៉ូមេដានីយ៉ាដោយសារខ្លួននៅអព្យាក្រឹតក្នុងសង្គ្រាម7សប្តាហ៍ស្ដេចណាប៉ូឡូអុងទី3ទាមទារសិទ្ធិរបស់បារាំងដើម្បីកាត់យកទឹកដីប្រទេសបែលហ្សិកប៊ីស្មាក់មិនព្រមបារាំងរឹតតែខឹងសមាថែមទៀតពេលដែលដឹងថាអភិជនអាល្លឺម៉ង់ម្នាក់ឈ្មោះ Leopold Sigmaringen
ត្រូវឡើងសោយរីកនៅប្រទេសអេស្ប៉ាញព្រុសសាពេលនោះក៏សុខចិត្តថាមិនអោយឡើងសោយរីកទេក៏ប៉ុន្តែទូតបារាំងប្រចាំព្រុសសាទាមទារឲ្យសន្យាថាកុំអោយមានព្រឹត្តិការណ៍បែបនេះជារៀងរហូតកៃសឺវីឡែមពេលនោះសម្រាប់នៅអែមส์ក៏បញ្ជូនសារមួយយ៉ាងវែងទៅឲ្យប៊ីស្មាក់ដោយសរុបការទាមទាររបស់បារាំងប៊ីស្មាក់ក៏រៀបចំឯកសារមួយខ្លីហៅថាសារពីអែមส์ដោយសរឲ្យឃើញថាបារាំងគម្រាមចង់ធ្វើសង្គ្រាមវាយព្រុសសាដល់ប៊ីស្មាក់ផ្សាយឯកសាររបស់គាត់ទៅឲ្យសារព័ត៌មានទាំងប្រជាជនបារាំងទាំងប្រជាជនអាល្លឺម៉ង់កាត់ក្តីក្រហាយរៀងៗខ្លួនណាប៉ូឡេអុងទី3ប្រកាសសង្គ្រាមជាបន្ទាន់នៅថ្ងៃទី19ខែសីហាឆ្នាំ1870សង្គ្រាមបារាំងទល់នឹងព្រុសសាក៏ចាប់ផ្ដើមផ្ទុះឡើងកូនប្រុស2នាក់របស់ប៊ីស្មាក់ឈ្មោះ Herbert និង Wilhelm ចូលធ្វើទាហានក្នុងកងទ័ពព្រុសសាប៊ីស្មាក់ខ្លួនឯងក៏ទៅជាប់នៅសមរភូមិមួយសប្តាហ៍ហើយមួយសប្តាហ៍ទៀតមានពេលមួយនោះគាត់ប៊ីសត្រូវគេចាប់បាននៅពេលល្អងទី3ក៏ទៅរួមប្រយុទ្ធជាមួយកងទ័ពនៅសមរភូមិដែរនៅទីបញ្ចប់តាមរយៈការប្រយុទ្ធគ្នានៅសេដង់កងទ័ពព្រុសសាដណ្ដើមបានជ័យជំនះទាំងស្រុងថែមទាំងចាប់បានណាប៉ូឡេអុងទី3ជាឆ្លើយសឹកទៀតផងមកដល់ត្រង់ចំណុចនេះបដិវត្តក៏ផ្ទុះឡើងនៅទីក្រុងប៉ារីសពួកអ្នកបះបោរប្រកាសថាដាច់ខាតមិនព្រមចុះញោមព្រុសសាប៊ីស្មាក់បញ្ជាឲ្យគេឡោមព័ទ្ធរដ្ឋធានីប៉ារីសប៊ីស្មាក់បញ្ជាថាអត់ឲ្យមានចាប់ជាឆ្លើយសឹកទេសូម្បីតែនារីនិងកុមារក៏ត្រូវសម្លាប់ចោលដែរនៅថ្ងៃទី18មេសាឆ្នាំ1871នៅវិមានកញ្ចក់ក្នុងវាំងបារាំងនៅវ៉ាសៃអូតូវុនប៊ីស្មាក់ប្រកាសខ្លួនឯងផ្ទាល់ពីការចាត់តាំងចក្រភពអាល្លឺម៉ង់ថ្មីវីឡែមទី1ឡើងធ្វើជាអធិរាជប៊ីស្មាក់ឡើងជាអធិការបតីនៃចក្រភពហើយត្រូវបានដំឡើងឋានៈឲ្យស្មើនឹងព្រះអង្គម្ចាស់ដើម្បីតបស្នងសងគុណគាត់អធិរាជក៏បានប្រគល់ដីជូនគាត់យ៉ាងធំសម្បើមនៅជិតក្រុងហុំបូប្រទេសបារាំងត្រូវទទួលអាម៉ាស់មុខហើយត្រូវបង់សំណងសង្គ្រាមចំនួន 5000 លានហ្វ្រង់និងត្រូវបោះបង់ចោលការទាមទារទឹកដី Alsace-Lorraine ពេលនោះប្រជាជនបារាំងទាមទារឲ្យសងសឹកហើយប្រជាជននៃប្រទេសអាល្លឺម៉ង់ឯកភាពថ្មីស្រែកសប្បាយរីករាយតាមផ្លូវពួកគេនាំគ្នាទះដៃអបអរសាទរប៊ីស្មាក់ជាមហាបរិសអាល្លឺម៉ង់ធំជាងពេលណាទាំងអស់ជាអ្នកមានទេពកោសល្យដែលបានលើកដំកើងប្រទេសខ្លួនឲ្យឡើងខ្ពស់ត្រដែតក្នុងចំណោមជាតិនានាលើសកលលោកប្រទេសអាល្លឺម៉ង់ជាជាតិមួយដែលមានរដ្ឋចំនួន25ឥឡូវមានកងទ័ពតែមួយមានរដ្ឋធានីតែមួយគឺបែកឡាំងហើយមានអធិរាជជាទីស្រឡាញ់គឺវីឡែមទី1ព្រុសសាមានសម្លេងភាគច្រើនក្នុងសភាជាន់ខ្ពស់ហើយប៊ីស្មាក់ក្នុងឋានៈជានាយករដ្ឋមន្ត្រីព្រុសសានិងជាអធិការបតីនៃប្រទេសអាល្លឺម៉ង់បានក្លាយទៅជាអ្នកដឹកនាំខ្លាំងជាងគេបំផុតក្នុងប្រទេសគាត់ប្រើប្រាស់អំណាចនេះដើម្បីកែប្រែនិងធ្វើឲ្យប្រទេសអាល្លឺម៉ង់ក្លាយជាប្រទេសទំនើបដែលបានសរសេរនៅរដ្ឋធម្មនុញ្ញដោយខ្លួនឯងគាត់ក៏បានប្រមូលផ្ដុំការគ្រប់គ្រងរដ្ឋបាលគាត់ខិតខំធានាឲ្យមានការគោរពច្បាប់តែមួយដូចគ្នានៅទូទាំងប្រទេសគាត់ខិតខំធ្វើម៉េចឲ្យប្រព័ន្ធអប់រំបម្រើសេចក្តីត្រូវការរបស់ឧស្សាហកម្មអាល្លឺម៉ង់ដោយសង្ឃឹមថាធ្វើឲ្យប្រទេសអាល្លឺម៉ង់ក្លាយទៅជាប្រទេសដឹកនាំខាងឧស្សាហកម្មនៅលើសកលលោកហើយផ្នែកខាងនយោបាយក្នុងប្រទេសវិញមិនដូចនយោបាយបរទេសឡើយគាត់មិនបានជោគជ័យគ្រប់ពេលទេទោះជាត្រូវប្រឈមនឹងអំណាចរបស់សាសនាកាតូលិកគាត់បានឲ្យអនុម័តច្បាប់លំអៀងទៅខាងការរៀបអាពាហ៍ពិពាហ៍តាមច្បាប់ស៊ីវិលដែលផ្ទុយពីការចូលចិត្តរបស់វិហារកាតូលិកគាត់ចង់បញ្ចប់លែងឲ្យអធិការខាងវិហារកាតូលិកដើរត្រួតសាលារៀនរាប់ទាំងសាលារៀនមិនមែនជាកាតូលិកផងក៏ប៉ុន្តែដោយសារប្រជាជន1/3នៃប្រទេសកាន់សាសនាកាតូលិកប៊ីស្មាក់ក៏បង្ខំចិត្តសម្របសម្រួលដូច្នេះការតស៊ូរបស់គាត់ចង់ធ្វើឲ្យប្រទេសអាល្លឺម៉ង់ដែលឯកភាពហើយនោះមានវប្បធម៌តែមួយឯកភាពគ្នាទៀតត្រូវបរាជ័យជារួមម្យ៉ាងទៀតប៊ីស្មាក់ក៏ទទួលបរាជ័យក្នុងការកំទេចបកសង្គមនិយមដែលកាន់តែរីកធំធាត់ឡើងគាត់និយាយថា
ពេលខ្ញុំប្រើពាក្យអាឡម៉ង់ខ្ញុំមិនដែលរាប់ចូលពួកសង្គមនិយមក្នុងនោះទេទោះជាគាត់ខំអស់សមត្ថភាពដើម្បីទប់ទល់ពួកសង្គមនិយមកុំឲ្យនិយាយកុំឲ្យសរសេរកុំឲ្យចូលធ្វើកិច្ចការរដ្ឋឬយ៉ាងណាក៏ដោយក៏បេក្ខភាពពួកសង្គមនិយមបានទទួលសម្លេងកាន់តែច្រើនឡើងក្នុងអំឡុងពេលទសវត្សរ៍ឆ្នាំ1880នៅពេលមានការបោះឆ្នោតម្ដងBismarck មានទម្លាប់មួយបើឃើញថាมันអាចគំតិចសត្រូវឬពួកសង្គមនិយមតាមវិធីមួយគាត់ដំណើរការទន់ភ្លន់ទៅរកផ្លូវមួយទៀតគាត់ធ្វើឲ្យសភាអនុម័តច្បាប់របស់គាត់ដោយប្រគល់ជូនប្រជាជនអាល្លឺម៉ង់នៅអ្វីៗដែលពួកសង្គមនិយមបានសន្យាដូចជាជំនួយខាងថែទាំសុខភាពការធានារ៉ាប់រងដល់អ្នកវ័យចាស់ជរាការធានារ៉ាប់រងដល់អ្នកគ្មានការងារធ្វើមិនយូរប៉ុន្មានពួកសង្គមនិយមបែរជាប្រែពីអ្នកបដិវត្តប៉ុនប៉ងកំតិចរបបរបស់គាត់មកជាអ្នកគាំទ្រដោយស្មោះដល់ជាតិអាល្លឺម៉ង់ទៅវិញខាងវិស័យកិច្ចការបរទេសBismarckដំណើរការដោយច្បាស់លាស់ដើម្បីសម្រេចទិសដៅយូរអង្វែងរបស់គាត់ទិសដៅសំខាន់បំផុតជាងគេគឺធានាធ្វើម៉េចឲ្យអាល្លឺម៉ង់មិនមានការវាយមកពីខាងក្រៅនៅពេលដែលខ្លួនកំពុងរីកធំធាត់ឡើងដូច្នេះទិសដៅរបស់គាត់គឺធ្វើម៉េចឲ្យមានសន្តិភាពហើយឲ្យមានតុល្យភាពអំណាចនៅអឺរ៉ុបដើម្បីសម្រេចបញ្ហានេះគាត់បានរៀបចំសម្ព័ន្ធអធិរាជ3បង្រួបបង្រួមដែលរួមមានប្រទេសរុស្ស៊ីប្រទេសអូទ្រីហុងគ្រីនិងប្រទេសអាល្លឺម៉ង់គាត់ក៏បានចុះកិច្ចព្រមព្រៀងមានលក្ខណៈពីរបែបជាមួយអូទ្រីសដោយសន្យាជាសម្ងាត់ថាប្រទេសទាំងពីរនឹងចូលធ្វើសង្គ្រាមបើប្រទេសណាមួយត្រូវទទួលរងការវាយប្រហារពីប្រទេសរុស្ស៊ីហើយសុខចិត្តនៅអព្យាក្រឹតបើប្រទេសណាមួយរងការវាយប្រហារពីប្រទេសបារាំងក្រោយទៀតសម្ព័ន្ធមេត្រីភាពនេះមានបញ្ចូលប្រទេសអ៊ីតាលីថែមទៀតដើម្បីការពារខ្លួនទល់នឹងរុស្ស៊ីនិងបារាំងទីបញ្ចប់គាត់ចុះកិច្ចព្រមព្រៀងជាមួយរុស្ស៊ីដោយបានប្រាប់ជនជាតិរុស្ស៊ីដោយខ្លួនគាត់ផ្ទាល់អំពីខ្លឹមសារនៃកិច្ចព្រមព្រៀងសម្ងាត់មានលក្ខណៈពីរបែបជាមួយអូទ្រីសដោយត្រូវឡោបព័ទ្ធជុំវិញជំទិសពីមហាអំណាចអមិត្តយ៉ាងនេះគាត់ដំណើរការដោយប៉ិនប្រសប់ទន់ភ្លន់តែភ្លឺស្វាងធ្វើម៉េចកុំឲ្យគេគៀបច្របាច់និងកំទេចអាល្លឺម៉ង់បានជាលទ្ធផលទាំងពេលគាត់រស់និងតមកទៀតចំនួន25ឆ្នាំក្រោយគាត់ស្លាប់ជារយៈកាលមានស្ថិរភាពនិងតុល្យភាពក្នុងចំណោមប្រជាជាតិនៅអឺរ៉ុបនៅខែមីនាឆ្នាំ1888វីឡែមទី1ដែលមានវ័យជរាទៅហើយនោះក៏ទទួលអនិច្ចកម្មទៅ3ខែក្រោយមកអ្នកដែលឡើងសោយរាជជំនួសគាត់ឈ្មោះ Frederick ទី3ក៏អនិច្ចកម្មទៀតដោយជំងឺមហារីកពេលនោះវីឡែមទី2ឡើងសោយរាជក្នុងជំនាយុ29ឆ្នាំស្ដេចនេះប្រឆាំងនឹងអំណាចBismarckជាអធិការបតីវីឡែមទី2ចង់ក្លាយជាអ្នកដឹកនាំពិតប្រាកដរបស់អាល្លឺម៉ង់គាត់បំរុងសង់កងនាវាចោលឲ្យខ្លាំងពូកែនិងឲ្យស្មើឬខ្លាំងជាងកងនាវាចោលរបស់អង់គ្លេសហើយពង្រីកទឹកដីឯនៃសមុទ្រថែមទៀតគឺក្លាយទៅជាចក្រភពមានអាណានិគមថែមទៀតផងទាំងពីរនាក់នេះនៅចិត្តគ្នាមិនបានចង់បញ្ចប់នៅថ្ងៃទី18មីនាឆ្នាំ1890Bismarckក៏លាលែងពីមុខតំណែងពេលចូលនិវត្តន៍Bismarckរីករាយនឹងដើរកម្សាន្តក្នុងព្រៃនៅទឹកដីធំល្វឹងល្វើយរបស់គាត់និងចុះអាណារស់នៅជាមួយគ្នាយ៉ាងសប្បាយជារឿយៗមានភ្ញៀវកិត្តិយសទៅលេងគាត់ហើយសរសើរគាត់សិស្សសាលាក៏ទៅលេងគាត់ជាក្រុមដែរក៏ប៉ុន្តែក្នុងរយៈកាលនេះគាត់មិនភ្លេចកៃសឺវីឡែមទី2ដែលបង្ខំឲ្យគាត់ចុះចេញពីតំណែងទេគាត់កាន់តែខឹងសម្បាឡើងក្រោយមកគាត់សរសេរសៀវភៅ3ក្បាលដើម្បីបញ្ជាក់ហេតុផលអំពីសកម្មភាពរបស់គាត់ផងនិងដើម្បីវាយប្រហារវីឡែមទី2ផងថ្ងៃ30សីហា1898Bismarckក៏ទទួលអនិច្ចកម្មទៅអធិរាជក៏ទៅចូលរួមបុណ្យសពមួយផ្លែតដើម្បីដាក់កំឡងផ្កា Bismarck បានប្រាប់គេជាមុនថាឲ្យបញ្ចុះសពនៅ Frederick ស្រះនៅលើភ្នូមានឆ្លាក់អក្សរដែលគាត់បញ្ជាទុកជាមុនដែលបញ្ជាក់ពីការដែលគាត់ចងគំនុំជាមួយវីឡែមទី2អក្សរចរិតលើភ្នូសរសេរថាជនជាតិអាល្លឺម៉ង់ដែលបម្រើដោយស្មោះចំពោះអធិរាជវីឡែមទី1
បច្ចុប្បន្ននេះប៊ីស្មាត្រូវបានគេនឹកឃើញថាជាអ្នកមានទេពកោសល្យបង្កើតគំនិតនយោបាយជាក់ស្ដែងគឺជាក់ស្ដែងនិយមក្នុងកិច្ចការសកលលោកប៉ុន្តែអ្នកប្រឆាំងគាត់ក៏ទទួលស្គាល់ថាគាត់ជាអ្នកមានប្រាជ្ញាទោះជាមានម្នាក់និយាយថាគាត់ជាមហាបរិសម្នាក់ជាអ្នកស្រឡាញ់ជាតិម្នាក់ជាអ្នកមានទេពកោសល្យម្នាក់តែគាត់ជាមនុស្សសាហាវមានអ្នកខ្លះទៀតទេឌីលគាត់ខ្លាំងជាងនេះទៅទៀតដើម្បីធានាឲ្យមានតុល្យភាពអំណាចនៅអឺរ៉ុបគាត់បានបង្កើតឲ្យមានប្រព័ន្ធសម្ព័ន្ធមេត្រីភាពមួយយ៉ាងស្មុគស្មាញតែដោយគ្មានជំនឿលើអ្នកដទៃគាត់ក៏មិនបានអប់រំអ្នកដឹកនាំដែលអាចកាន់កាប់ប្រព័ន្ធបែបនេះបានក្រោយគាត់អនិច្ចកម្មទៅក្រោយសង្គ្រាមលោកលើកទី1បរាជ័យរបស់គាត់ក្នុងការមិនបានអប់រំអ្នកដឹកនាំនេះហើយដែលនាំឲ្យវណ្ណៈដឹកនាំព្រុសយ៉ាទាំងអស់ត្រូវរលាយហើយជាមួយគ្នានេះចក្រភពដែលប៊ីស្មាក់បង្កើតឡើងក៏រលាយទៅផងដែរមានសភាពដូចគ្នានេះដែរត្រង់គាត់មិនបានមានជំនឿលើមហាជននិងប្រជាជនអាល្លឺម៉ង់ហើយមិនបានណែនាំឲ្យពួកគេចូលក្នុងកិច្ចការរដ្ឋាភិបាលទេគាត់សុំឲ្យគេធ្វើតាមគាត់ដើរតាមគាត់ដូចជាមនុស្សខ្វាក់ដូច្នេះមិនមានអ្វីគួរឲ្យឆ្ងល់ទេដល់ពេលសភាពការលំបាកពិសេសការលំបាកខ្លាំងក្នុងទសវត្សរ៍ឆ្នាំ1930ប្រជាជនអាល្លឺម៉ង់ផ្អែកជំនឿរបស់ខ្លួនទៅលើមនុស្សម្នាក់គឺមនុស្សម្នាក់ដែលខូខើគ្មានស្គាល់ច្បាប់អ្វីទេឈ្មោះគាត់គឺ Adolf Hitler បាទគាត់ជាអ្នកបង្កើតនិងរួមប្រទេសអាល្លឺម៉ង់ឡើងប្រទេសអាល្លឺម៉ង់កើតឡើងដោយសារប៊ីស្មាក់ហើយអាល្លឺម៉ង់រីកចម្រើនហើយមកដល់បន្តមកទៀតគឺជំនាន់របស់ Hitler ហ្នឹងគឺកាន់តែសាហាវជាងគាត់ទៀតចាប់ផ្ដើមវាទីពេញពិភពលោកធ្វើសង្គ្រាមសម្រាប់ពុទ្ធសាសនតីបាទប្រវត្តិរបស់អូតូវុនប៊ីស្មាក់សូមចាប់តែប៉ុណ្ណេះសូមអរគុណសូមជួយ Subscribe Channel របស់ខ្ញុំផងបាទសូមអរគុណសូមជម្រាបលា